រឿងព្រះវេស្សន្តរកណ្ឌទី4វគ្គណបវេសព្រះបាទស្រីវេស្សន្តរបវរពុទ្ធវង្សទ្រង់យាងយាត្រាតាមមាគាពនិល័យក្សត្រថ្លៃទ្រង់យាងបណ្ដើរសំណេះសំណាលបណ្ដើរចំណែកខាងកុមារទាំងពីរបានឃើញផ្លែឈើក៏យំទាដើមឈើទាំងសងខាងមាគាក៏ទន់ទោបង្អោនផលាផលមកថ្វាយទេវតាទាំងឡាយបានបង្រួញផ្លូវដើម្បីឲ្យក្សត្រទាំង4យាងទៅតែមួយថ្ងៃដល់មាតុលនគរដែនបេតរដ្ឋមានចម្ងាយ30យោជន៍ពួកអ្នកចេតរាទាំងស្ដេចទាំងមន្ត្រីបានធ្វើបដិសន្ធារកិច្ចសាកសួរជ្រាបសេចក្តីសពគ្រប់ប្រការមានក្តីអសូរករណាក៏ទ្រង់ព្រះកន្សែងថ្លែងយប់បំរងំរងាកគ្រប់ព្រះអង្គាបានព្រមព្រៀងគ្នាថ្វាយរាជសម្បត្តិចំពោះព្រះវេស្សន្តរដោយការអះអាងគ្រប់ជំពូកព្រះវេស្សន្តរពុំព្រមទទួលពួកស្ដេចចេតរាកាលឃាត់ព្រះវេស្សន្តរពុំបានក៏មានព្រះភ័ក្រជោគជាំដោយអសុធិរាបរនីរៀបរាប់នៅផ្លូវគួជាទីទៅកាន់ភ្នំគិរីវង្គតថ្វាយព្រះវេស្សន្តរទ្រង់ព្រះសណ្ដាប់ហើយទ្រង់ចាត់រៀបចំសេនាយោធាជូនព្រះរាជដំណើរចេញពីមាតុលនគរទៅទិសខាងជើងអស់ចម្ងាយផ្លូវ15យោជន៍ដល់ភ្នំគិរីវង្គតទើបបណ្ដោយព្រះវេស្សន្តរនិងព្រះនាងមេត្រីនាំព្រះរាជបុត្រាបុត្រីលីលាទៅតាមច្រកភ្នំទៅតាមផ្លូវច្រកភ្នំហើយចាត់កូនប្រុសអ្នកចេតរិះម្នាក់ឈ្មោះចេតបុត្រជាថ្មើរព្រៃឲ្យនៅចាំនាច្រកភ្នំដើម្បីការពារកុំឲ្យមានសត្រូវណាបៀតបៀនព្រះវេស្សន្តរទើបនាំគ្នានិវត្តមកថ្កានមាតុលនគរវិញ្ញងឯព្រះវេស្សន្តរទ្រង់បុពបាជាលីព្រះនាងមេត្រីទ្រង់ពចៅគ្រឹស្ណាយាត្រាទៅតាមផ្លូវចុះតែជើងមនុស្សម្នាក់អស់ទីចម្ងាយ15យោជន៍ទៀតទើបដល់ឆ្នេរស្រះបោខរណីបានឃើញអាស្រមបត់ដែលសកតេវិនអន្តកោសីឲ្យវិបស្សកម្មទេវបុត្រមកនិមិត្តថ្វាយព្រះអង្គយាងដល់អាស្រមបត់នោះបានទតឃើញអក្ការក៏ទ្រង់ជ្រាបថាទីនេះទេវតានិមិត្តដើម្បីព្រះអង្គទើបទ្រង់ដោះធ្នូសរព្រះខន្ធ្លាអំពីព្រះអង្សាផ្លាស់អំពើពស្សដាទ្រទ្រង់ស្បែកខ្លាចងជតាមណ្ឌលតំកល់ភេទជាមហាឫសីឯសម្ដេចព្រះភគវតីស្រីមេត្រីក៏ទ្រទ្រង់នៅសម្ពុតសម្បកឈើដែលគេក្រងដោយស្បូវភ្លាំងពៀនាឈៀងស្មាដោយស្បែកខ្លាចងព្រះកេសាចិត្តាមណ្ឌលដំកល់ភេទជាតបសេនីហើយទ្រង់បំបួសព្រះរាជបុត្រាព្រះរាជបុត្រីដោយក្តីជ្រះថ្លាចម្រើនមេត្តាភាវនានៅក្នុងអាស្រមបត់នាចង្កេះភ្នំគិរីវង្គតដែលជាទីរហោឋានឥតមានទុកភ័យក្តីអន្តរាយឡើយអងរឿងព្រះវេស្សន្តរកណ្ឌទី5ជូជកគ្រានោះដែរមានព្រាហ្មណ៍ម្នាក់ឈ្មោះជូជករូបអាក្រក់ខុសពីមនុស្សប្រក្រតីអាស្រ័យនៅក្នុងស្រុកទុនតវិធិព្រាហ្មណ៍ក្ររហាមដើរតែសុំទានគេ
ព្រាមចាស់ជរាសន្សំបានប្រាក់ចំនួន100កហាបណៈយកទៅផ្ញើក្នុងត្រកូលព្រាមមួយហើយដើរទៅរកសុំទានតទៅទៀតឯត្រកូលព្រាមកើតក្តីទាល់ក្រតឹងចង្អៀតក៏យកប្រាក់ជូជូចាយអស់ជូជូមកវិញកើតក្តីទោមនស់ក៏កំញើញតឹងទាព្រាមព្រមទាំងភរិយាមូលមតិគ្នាប្រគល់កូនស្រីមានរូបស្រស់ឈ្មោះនាងអមិត្តាបណាឲ្យជាភរិយានៃជូជូព្រាមចាស់បានប្រពន្ធក្មេងក៏នាំយកទៅឯស្រុកជាសុខសប្បាយក្តាតរងចំណេក្រោយមកពួកព្រាមក្មេងក្មេងបានឃើញនាងអមិត្តាបណាមានវត្តចរិយាចេះបំរើស្វាមីកើតក្តីមួម៉ៅក្តៅចិត្តត្បិតប្រពន្ធឯងពុំចេះបំរើទើបសាររំលឹកបើកកកាយនិយាយពីកំហុសពុំគប់របស់ភរិយានៃអាត្មាហើយសរសើរនាងអមិត្តាបណ្ណាជាអនេកបរិយាយពួកប្រពន្ធព្រាមកើតក្តីក្រៅក្រហាយក៏នាំគ្នាទៅប្រជុំចាំស្ទាក់វាយដំច្រំធាក់ជេរប្រតិចនាងអមិត្តាបណ្ណានាកំពង់ទឹកមាត់ស្ទឹងនាងអមិត្តាបណ្ណាខេខឹងប្រឹងយំទួញទូលទឹកមកផ្ទះត្អូញត្អែប្រាប់ប្តីចាស់ថាខ្ញុំមិនទៅដងទឹកឲ្យតាទៀតទេត្បិតពួកស្រីស្រីវាជេរព្រោះខ្ញុំបំរើប្តីចាស់គូឲ្យខ្មាស់អៀននឹងពួកស្រីស្រីនោះណាស់តាអើយតាខ្ញុំលែងទៅដងទឹកទៀតហើយតាជូជូកក៏យំហើយលួមលោមថាហុយហុយអើយអើយអមត្តាបណ្ណាអើយកុំខឹងឡើយថ្វីបើតាចាស់ម្ល៉េះហើយតពីថ្ងៃនេះទៅនាងកុំធ្វើការកុំទៅដងទឹកទៀតឡើយតាធានានឹងបំរើនាងគ្រប់កិច្ចការទាំងអស់អមត្តាបណ្ណាកំពុងមានទោមនស់ក៏រំអុកតាថាខ្ញុំមិននៅផ្ទះតាទៀតទេបើតាមិននាំខ្ញុំប្រុសស្រីមកឲ្យខ្ញុំប្រើតាជូជូធ្វើក្បាលងីងើហើយថាអញនឹងនាំយកខ្ញុំប្រុសស្រីពីណាមកបានណ៎ហើយអមត្តាបណ្ណាអញស៊ូបំរើនាងផ្ទាល់ខ្លួនអមត្តាបណ្ណាបង្ខំតាថាខ្ញុំឮថាព្រះបាទស្រីវេស្សន្តរគង់នៅនាភ្នំគិរីវង្គតតាទៅសុំខ្ញុំប្រុសស្រីអំពីព្រះអង្គមុខជាព្រះអង្គនឹងប្រទានតាជូជូស្ដាប់ហើយដកដង្ហើមធំថាអមត្តាបណ្ណាអើយអញចាស់ហើយកម្លាំងក៏ថយរួមទាំងផ្លូវក៏ឆ្ងាយលំបាកទៅណាស់ណ៎ហើយកុំយំយែកឡើយចាំតានឹងបំរើនាងអមត្តាបណ្ណាក៏សង្ឃុញថាយើតាឯងនេះទំរុនទ្រមុខគំរក់ដល់ម្លឹងណែតាតាឯងចូលដឹងបើតាមិនប្រឹងទៅរកខ្ញុំប្រុសស្រីមកបំរើទេខ្ញុំនឹងតែងខ្លួនឲ្យយ៉ាងស្រស់ដេកដើរជាមួយនឹងពួកកំឡោះកំឡោះឲ្យតាឯងដេកឱបក្បាលជង្គង់រងទុកពុំខានតាជូជូក៏ទទួលព្រមទាំងទាស់ថាហាហាអមត្តិតាបណ្ណាចៅតានាងកុំអាលខឹងចាំមើលតាប្រឹងឲ្យពេញសមត្ថភាពថាហើយតាក៏ប្រមូលខ្ចប់សោដូវខៅតាត្រៀបលងនិង
នំច្រកក្នុងថងយាមធំដៃកាន់ឈើច្រត់ចំពីមខំដើរទៅទីមទៅទីមទៅដែនសិវិរតគាត់សួររកព្រះវេស្សន្តរត្រូវពួកអ្នកស្រីពីរាសវាយប្រហារជូជក់ទួញយំរត់ចូលទៅក្នុងដងព្រៃព្រឹក្សាព្រោះតែកាមតណ្ហារូលរៀលធ្វើឲ្យជូជក់រងទុក្ខក្តៅផ្សាដៃគាត់កាន់ឈើច្រត់ពណ៌លឿងដូចផ្លែភ្នៅទុំស្មាស្ពាយថងយាមធំរត់ក្រវីក្រវត់គាត់ដើររលះរលាំងចូលទៅក្នុងព្រៃធំតាមច្រកលហកចន្លោះជើងភ្នំស្រាប់តែប្រទះនឹងពួកឆ្កែចេតបុត្ររត់មកដេញតាជូជក់ប្រឹងរត់ខ្មាញ់ឡើងចុងព្រឹក្សាស្រែកទួញយំរកព្រះបាទវេស្សន្តរចេតបុត្រស្រែកគំរាមថាព្រះវេស្សន្តរត្រូវពួកអ្នកស្រីពីរាសធ្វើឲ្យខ្ចាត់ព្រាត់ទៅគង់នៅនាភ្នំគិរីវង្គតព្រោះអតិទានណែព្រាមម្ដេចក៏ឯងមិនខំធ្វើការបែជាចេញពីស្រុកទៅត្រុកព្រៃធំតាមសុំព្រះរាជបុត្រអំពីព្រះអង្គទៀតណែព្រាមអញមិនទុកជីវិតឲ្យឯងទេព្រួញអញនេះមុខជាហត់ឈាមឯងឥឡូវនឹងហើយឯងកុំសង្ឃឹមថានឹងបាននាំព្រះទេពីឬព្រះរាជបុត្រីបុត្រារបស់ព្រះវេស្សន្តរទៅបានឡើយព្រោះអញនឹងកាត់ក្បាលឯងពុះវះពន្លះយកបេះដូងបូជាមត្ថសកុសណយ៉ាញ់ឥឡូវនេះហើយតាជូជក់ក៏ឆ្លើយវិញថាណែចេតបុត្រអ្នកឯងមិនត្រូវសម្លាប់ព្រាហ្មណ៍ទូតទេព្រោះទូតនេះជារាជទូតដែលព្រះបាទស្រីសញ្ជ័យបញ្ជូនមកឲ្យនាំយកព្រះរាជបុត្រទៅព្រះនគរវិញចេតបុត្រតបវិញថាបើអ្នកជាទូតជាទីស្រឡាញ់នៃព្រះវេស្សន្តរក៏ជាទីស្រឡាញ់របស់ខ្ញុំដែរចេតបុត្រភ័ន្តគំនិតជឿពិតជាដូច្នោះក៏ពាក់បង្អោងឲ្យតាជូជក់ចុះមកនាំយកទៅបំពន់ភោជនីហាតាជូជក់ចាស់ជរាក៏ឆ្លេឆ្លាស្រវាសាច់ត្រីឆ្អឹងទាំងភ្លៅធំធំស្រវាទឹកឃ្មុំទាំងគុំស្រវានំទាំងកញ្ចាស់បរិភោគឆ្អែតស្កប់ស្កល់ជាទីសុខក្នុងទីនោះអងចប់កាន់ទី5